ហូបទឹកស្អាតគ្មានមេរោគដូចតទៅនៅមានអារម្មណ៍ទៀតលោកអើយលោកណែខ្ញុំទប់ឯងអត់ឈ្នះខ្ញុំប្រាហើយណែអាចឈប់ប្រណាស់ដៃនៅរាវគូទៀតម្លាំងសោយអាយទៅថាឃើញលោកមានម្លាំងអីវិញគួយណែឈល់ដៃឲ្យដកចេញពីគូតិចឃើញលោកវាមានម្លាំងតិចអីវិញណែអេម៉េចនេះគួយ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 ស្ងៀមអើយអញអើយអើយរៀកនោះរៀកឆ្ងល់ដល់អញមិនខ្ញុំឆ្ងល់ណាស់នេះអញខ្ញុំខកកោទេអញហោយកហ្មងអាដល់បងនេះទេអញទិញទៅយូរមកសោកចូលផ្លុកហ្នឹងហ្មងជិលដើរអញឆ្ងល់អញរងអញឆ្ងល់អញចាស់ជាងអាយុនេះអញឆ្ងល់មែនតែនហ្មងដល់បងរៀកទៅមានកម្លាំងហ្នឹងចេះរៀកមិនរៀកទៅរៀកសោយម្លឹងម្លឹងរៀកយកងាប់ហ្មងនេះដល់ជើងដល់អីចឹងដល់អោដល់អីចឹងមើលបាច់ដោះអោទេដោះទៅវាអាភៀសពេកវាមិនអីទេវាអញវាក្តៅអញ
ថាមិនអីទេបោះវាចេញទៅគាត់មើលសាច់អ្នកឈឺអាញ់ហើយដោះដោះវិញឡើយនំនងណែឯងថាមិនអាចដោះទេដោះវាចេញទៅតែមិនបានទៀមទាដោះអោនេះឯងវាក្តៅគ្នាពងអាខ្សោយអញ្ចឹងធ្វើពីមពីទៀតខ្ញុំអាណិតឯងខ្ញុំប្រពន្ធណាចង់ចម្លាប់ឯងចោលឥឡូវអាហ្នឹងឯងវិធ័យខ្ញុំឆ្ងល់នេះឯងរងថ្ងៃឯងមើលមុខខ្លួនឯងមើលមើលហើយខនណារៀបប្រហែលថ្ងៃសោះឯងរងថ្ងៃឯងឯងដឹងឯងឲ្យដូចណាគេអត់ខ្ញុំឡើងមើលបើមិនដូចខេមដូចជុំលីណូឯងឯងឯងថាឯងដូចខេមដូចជុំលីណូបែបលីណូជាងបងប្អូនជួយមើលដូចខេមអត់ហេមើលទៅទៅទៅកន្លែងមើលមកឯងខំថាឯងដូចខេមមែនអីណែអត់ចង់ព្រោះអត់ចង់ព្រោះដូចខេមពេកអត់ចង់ព្រោះឯងដូចខេមមែនអីចាំផ្លែតខេមអាអីឃើញឯងរៀកប៉ុណ្ណឹងមកអន់ប៉ុណ្ណាឯងសង្ឃឹមថាឯងដូចខេមមែនអីបេះដាក់គេសើគ្រប់គ្នាដូចបេះដាក់អីណែមើលចោលអើយអូយឯងវាថៃណែអីមិនខ្លាចកញ្ចក់ចឹងមើលដងទៀតឯងមើលមើលឯងខេមឯងខេមណែក្បាលណាឯងឈឺមិនខ្លាចកញ្ចក់មកមកឈឺអីបែបដំណើរខ្មោចដំណើរខ្មោចអោអញមកប្រឡាចអីអត់មានខ្មោចអោឯងមុខឯងត្មងមើលមិនដល់ឋាននឹងទេណែមើលណាណែលេខ្ញុំកាន់អើយអត់ឃើញអីទេចុះខ្លាចមែនតើណែមើលអើយវាថៃនេះអើយឯងចង់លុបលងសាឯណែណាឯងឯងមើលយឺតយឺតមើលមួយមួយឯងក៏មើលបខំឯងណាមឹងឯងប្រដែលមែនតើថាឯងដូចខេមអត់អេដូចខេមឯងដូចខេមខ្ញុំខ្លាចឯងដាច់ខ្យល់ចោលហ្នឹងណាដូចមើលមើលមើលលបលបឯងមើលលបលបក៏មើលបខំអត់ដូចទេម៉េចដូចហ៎អូនីកូបេះដាក់នីកូបងប្អូនណានីកូថ្មិញនីកូកន្លែងណាថ្មិញអូដូចថ្មិញថ្មិញនីកូសុតមែនទេដូចរោមទេអឺឲ្យចាំមិនលៀងទៅព្រែកទឹកចងាយហ្នឹងក៏យូរយូរមកដល់ពេលបាយពេលទឹកហ្នឹងឯងរៀបបាយរៀបទឹកមើលខ្ញុំខ្ញុំទៅរៀបបាយរៀបទឹកហ្នឹងណាម៉ែជួយខ្ញុំថតតូនណាអូយកូនដៃកូនអូយកូនមានឪពុកអូយកូនណាកូនឲ្យរែកទឹកម្លាំងៗលោកអូយកូនស្រីកូនស្រីកូនពេញកំមុំឲ្យកូនរែកទឹកម្លាំងម្លាំងកូនចាំមុនខ្ញុំទៅណាព្រោះឯងមិននិយាយចឹងដល់ពេលខ្ញុំមកវិញមិននិយាយចឹងមកខំសំដែងមកមុខក៏ដល់កោអីលឿនអញខំតែដល់ពេលបែរមុំកូនលឿនណាខ្ញុំហៅម៉ែខ្ញុំមិនញ៉ាំទៅរៀនទៀតអញដូចបាត់ពីងទៅណាហើយពីងពីងអើយយ៉ាប់អពុកនេះនៅរងនេះអត់ដឹងពីងនឹងអញដែលរែកទឹកវិញកើមនេះទៅដាក់ម្លាំងម្លាំងដាក់នេះដាក់យកយកលែងចាក់កើតមកហៅបាយកូនអង្គទៅរៀនឯងមិនដែរបបឯងឆ្ងល់អត់ចិត្តមកមើលកបឯងអើមើលអីណឹងឯងថៃហ្នឹងកំពុងឲ្យឆ្ងល់មីងអត់ចិត្តនេះណែណែណែមកមកមកអត់ចិត្តឯងដាក់ហ្នឹងតើឯងកុំអោនអោនអីខ្លាចឃើញគូកូនក្មេងគូកូនក្មេងស្អីកុំអោនគូកុំមកមានគូកូនក្មេងណាច្បាស់ចេះនេះអញឃើញកំពេះពេះហ្នឹងហើយខ្ញុំមកហៅបាយហ្នឹងឯងកាត់កុំអោននេះខ្ញុំខ្ទប់បាយណាអូចូលបាយយើចឹងយើហើយវិញមកបងនោះខំមើលឃើញយកតែយល់សពទៅផ្លាច់ទៅវិញគាត់ព្រមើលអូធ្ងន់ធ្ងន់យ៉ាងនេះមកដែរឯងឯងយកធំចេញមកអូអត់ទេអូឡាញ់ពុកអើយអាចទឹកហើយពួកអីពួកអីមុំរែកមកបាននឹងងាយមកដល់មកដល់ស្មៅជីវិតនេះអើយខ្ញុំហូបចិត្តឯងនេះគោះទៀតហូបហូបនំនំនេះមកហូបបាយឯងម៉ែបាយដូចរឹងរឹងអញ្ចឹងម៉ែអូយថ្ងៃនេះម៉ែដាំនេះស្រួយតិចហូបអន្តរៀនកូនបាយខ្ញុំនាងអើយណែដៃបាយណាលួចស៊ីអស់អំហៀងទៀតអើយមែនទេខ្ញុំដួសមកអញ្ចឹងតាឯងអត់មាននេះស្នាមពួនស៊ីហ្មងពួនណាអត់គិតមកអញមានមកអូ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 មែនអូអូ
កូនមួយនេះកូននេះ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 កូនអឺមកយ៉ាងនេះម៉ែកូនមកយ៉ៃធូណាកូនធូណៅធូហើយបិញងាប់មិញបានបានហាត់កតោទៅធូហើយអញស្អីចឹងបងកាងងាប់ទៅយើងកង់ហើយកូនឯងណាមិនទៅយើងហើយអូយើងហើយកូនឯងបញ្ញាំមិនហូបមកចាស់ទៅណាកូនកូននេះបានហាត់កតោហើយទៅរៀនបន្តហើយហូបតើហូបចាស់ទៅណាលៀបមួយវាលៀករៀកពេកណាទៅទៀតហើយអ្ហាមកខ្ញុំជូនឯងទៅចឹងអើយអីនេះណែណែឯងកាន់អានេះណាខ្ញុំលើកពីងឯងលើកពីងមកខ្ញុំកាន់អាហ្នឹងអញឯងអញអឺទឹកខ្វិញច្រឡាជួនដៃឈាមជើងលហាចអើយជូនពរឆ្នាំថ្មីឲ្យពុកម៉ែបងប្អូនរោគស៊ីធូគីគីគីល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 ូគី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 លូជូជូជូគីលូអាយ៉ាមើលលោកគ្រូតាបៀបៀវិធ្រៈលូគីគីគីលូលូគីបងប្អូនឡើលាក់លាក់លូលាក់លូគេអញវិញណាហេទៅហេថៃថៃហេយេជួយមកហេអូនអីអីគ្រឹតអូអូអីថៃអីអីគេនេះមើលមើលអីអូអាដៃអញសោះហ៎មើលមើលមើលស្អីនេះមិនអាណាដឹងថាមានអីគេហ៎ស្អីនេះអីគេណាហេហេអីឡើងមួយប្លែងមួយអាប្លែងមួយប្លែងមួយប្លែងមួយជាប់ពីនេះអូអូដៃអញបែងសោះនេះចង់ដល់ភ្នាក់អើអូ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 អត់ទេអត់ទេអីហែងតើលួនមិនហ៎រៀបសួរបងអីបងបងឯគីគីលូនឹងអីគេបងអឺគីគីលូប្រែថាគីគីលូអូមករៀនលូនឹងអីគេបងយាយតយាយតស្អីគេនេះអញតចំណាស់នឹងឯងមកធ្វើឈួតចឹងអញច្បាស់តាមទៅអូយបងឯងថាអូនចឹងហ្នឹងអីឡាអត់ទៅមករៀនអត់ឯងតគេនេះកុំចំមើលខ្ញុំប្រាប់ឯងគីគីលូគីគីនឹងឆ្កែឆ្កែលូលូប្រពន្ធបង្ហូរទឹកណាស់ឯងមានន័យថាឆ្កែធ្លាក់លូអើគេកុំស្ដាប់តាមគាត់និយាយអូបាឡៃខោតងអោខោអូយយ៉ាងគីគីលូបានសេចក្តីថាគីគីឆ្កែទៀតហ่าលូលូឃើញខ្មោចចាស់បានន័យថាគីលូឆ្កែឃើញខ្មោចអើយអាចើមើលចុះឯងមិនធ្លាក់ពាក្យចិត្តឯងសើសាឡាយមិនធ្លាក់ពាក្យអីដល់ថ្នាក់លាវអាវមិនដឹងច្បាស់ដាក់បិទចិត្តចិត្តទៅថៃហ่าណងបងបងឯងចេញគូតអាយ៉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 
កម្នាក់ចង់ខ្លាយទៅជាអវ័យខ្លាយទៅជាមនុស្សយន្តខ្ញុំឆ្កុយទៅមែនបងអ្នកដឹងទៀតខ្ញុំគ្រងខ្ញុំឆ្លើយឆ្លើយចាគឺថាយើងមករៀនសប្តាហ៍ថ្ងៃគឺដើម្បីយកចំណេះវិជ្ជាហើយដើម្បីទៅថ្ងៃអនាគតយើងក៏ខាងជួយបានអូទីណាទៅស្រីគេញាប់ម៉ែហើយថៃឈឺពោះហ្នឹងឥឡូវវាមករៀនយើងចូលទៅទឹកឥឡូវមកគ្នាស្រួលពោះអញ្ចឹងឯងឥឡូវសំណួរចុងក្រោយបាទដើម្បីធ្វើដូចមកដាច់ខ្លាយទៅជាកូនល្អសិស្សល្អអើយលោកគ្រូថៃអាឡាហ៊ានឡើងកាត់ខ្ញុំឈឺអូអូអូកូនឯងចេញចេញទៅមុនចុះណានាងបែរទៅខ្ញុំជួយហើយអត់ទេតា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 កូនទៅទៅមុនចុះណាទៅមុនណាតែតែដល់ស្រួលមកផ្លែតមកឡាណែមកផ្លែតរត់ចូលបន្ទប់ទឹក3 4ដងណាឡើយចាំហ្នឹងលោកគ្រូខ្ញុំចង់សួរលោកគ្រូវិញខ្ញុំឆ្ងល់ពាក្យថាម៉េចហ្នឹងមានន័យថាម៉េចអថាម៉េចមានន័យថាម៉េចបាទថាម៉េចហ្នឹងមានន័យថាម៉េចបាទហ្នឹងខ្ញុំសួរថាពាក្យថាថាម៉េចហ្នឹងមានន័យថាម៉េចបាទថាម៉េចមានន័យថាម៉េចគ្រូគ្រូចូលគ្រូកោគ្រូកោគ្រូកោអញ្ចឹងបើឥឡូវណែណែណែបើឥឡូវណែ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 អាឡូវអាសុំសុំមួយអើវាធ្ងន់ណាស់ធ្ងន់ណាស់ធ្ងន់ទួឆ្លើយមិនចេញទេវាធ្ងន់ណាស់ចុះឲ្យបន្តិចឲ្យបើកឈាមចូលមិនសួរមកវាថាអេសមីលអេវរីសមែលវ៉ាត់ស្អត់ស្អីគេចើមចេញទឹកមាត់មែនចើមសួរហ្នឹងខ្ញុំយល់បានន័យថាម្ដាយគេរៀបស្លាប់នៅផ្ទះឥឡូវបងឯងស្ដាប់គ្រូនិយាយអត់នេះហាអញណាសួរម៉េចម៉េចមើលសួរឲ្យខ្ញុំយល់ហើយអត់ឥឡូវលោកគ្រូឯងមានថាអីវ៉ាត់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 លោម៉ែពីតាប្រេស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 ម៉េចម៉ែតែសួរមែនអត់អត់ម៉ែដឹងមកអេអានេះអាឡូអ៊ំបាត់ដល់ដល់ណែណែណែឥឡូវបងប្អូនទាំងអស់គ្នាណាដល់មកចេញហើយគ្រូប្រញាប់ទៅអើតលីឡានៅផ្ទះផងណាបាទលោកគ្រូលីឡាប្រហែលជាអត់ព្រួលពោះព្រោះចូលបន្ទប់ពី3ដងណាឥឡូវគ្រូទៅមកចេញពួកខ្ញុំចង់ទៅមើលដែរគ្រូទៅបានទាំងអស់គ្នាចាទាំងអស់គ្នាលោកគ្រូមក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 ទៅតាមគ្រូមកមកមកទៅទាំងអស់គ្នាមកមកអស់ហើយកូនថៃណាអូយឈឺខ្លួនចាប់ពោះចំណៅឯងខុសគ្រូខាងម្ដាយខាងពុកអើយអូយឯងចុកពីកាលាកូនចុកពីមិញអូយឯងអូនអើយកូនមិនហ្នឹងអូយឈឺពោះម៉ែអូកូនកុំបកាច់ខ្លាំងពេកកូនកុំបកាច់ខ្លាំងពេកសុខភាពឯងអញដុតធូបសិនបាត់ធូបណាអូយអត់ធូបណាអូយបាច់ដុតទេខ្មោចលេងប្រកាន់ណាអូយណែអ្នកតាហមកូនអ្នកតាខ្ញុំភៀវកលឿងអើយជួយកូនខ្ញុំខ្ញុំអត់បាត់ទេបាទហើយលឿងមិនអាចគ្រូស្លេកជើញខ្ញុំមកឲ្យគ្រូរៀបសួរអូណែកូនខ្ញុំខុសគ្រូខាងដៃមុខស្លេកស្លាំងមែនទេចុកពោះមែនក្មួយហើយហូបអីខ្លះបងថ្ងៃមិញហូបបាយធម្មតាយើងខ្ញុំរែកទឹកមកហូបបាយហូបទឹកក្នុងពាងទៅរៀនហ្មងហូបទឹកពាងឲ្យទឹកដួសណាទឹកទឹកនឹងដួសរាប់ឆ្នាំមកទឹកស្ដាំងទឹកត្ពាំងបក់យើងគេលាងគោបោះកតោបងូតទឹកអែលគក់អើពេញនឹងមែនណាឯងតែជាតិអូអូជាតិតែជាតិទេសិតតែមេរោគរាប់ពាន់មេរោគរាប់ពាន់ជីវិតដែលវានៅក្នុងទឹកហ្នឹងលបងមើលភ្នែកតាឃើញទេមើលឃើញហងបើមានមេរោគវារើយខ្វឹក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 ចេះណែរើនឹងសម្រាប់តែគេមានមេក្រូទួអីគេមើលឃើញមេរោគឬដល់ពេលយើងមើលភ្នែកតាយើងមើលឃើញទេបងយល់ទេយល់មកទៅហូបទឹកស្អាតឲ្យបានល្អបានវិសុខភាពយើងវាល្អទឹកតាពាងនឹងស្អាតចេះមើលចុះស្អាតចេះហ្មងខ្លាចចេះលោកគ្រូខ្លាចចេះតែយើងមើលភ្នែកតាទេយើងមិនដឹងមេរោគវាមានមិនចូលខ្លួនយើងចុះស្អាតបងអាសារៀកទេឯងយ៉ាងតិចក៏10ដងដែរហ្នឹងហើយហ្នឹងហើយដែលសារមេរោគក្នុងទឹកហ្នឹងមែនទេមើល2ម៉ែខ្ញុំធ្វើពោះអត់ដល់កាលហ្នឹងវារឹសកគីតិចមែនទេលោកធ្វើមិនទៅលោកគ្រូឲ្យបងអូននេះចុកពោះដែរចុកពោះឲ្យអ្នកបងអាសាចុកដែរខ្ញុំកោវឹតកោវឹតហ្នឹងហើយគឺដោយសារទឹកមិនស្អាតដែលយើងបរិភោគរាល់ថ្ងៃនេះចាហើយថ្ងៃនេះបងដឹងថាថ្ងៃអីទេថ្ងៃហ្នឹងថ្ងៃសៅហ្នឹងហើយថ្ងៃសៅមែនថ្ងៃសៅទេថ្ងៃសៅ
ថ្ងៃសៅរ៍ហើយតែខ្ញុំចង់ថាថ្ងៃអីមួយទៀតហ្នឹងថ្ងៃពិសេសណាបងប្អូនថ្ងៃហ្នឹងលោកជាភ័ក្ររបស់ឯងនេះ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 ថ្ងៃនោះនោះថ្ងៃនេះគឺជាថ្ងៃបាទអបអរសាទរទិវាទឹកស្អាតពិភពលោក22មីនា2014អូឯងហ៎ហ្នឹងហើយហើយមើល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 នេះនេះរបស់ឯងឃើញទេឥឡូវសង់សួររបស់ឯងថាបញ្ឈប់ជំងឺរាកគឺអ្វីជប់ងឺរាកយកឆ្នោលពួតចុកអូយរហូតដល់ឥឡូវបញ្ឈប់ជំងឺរាកធ្វើម៉េចដើម្បីឲ្យបាត់រាកខ្ញុំដើម្បីឲ្យបាត់រាកយើងឈប់ស៊ីអីទាំងអស់ខុសហើយបងអូនដើម្បីឲ្យបាត់រាកគឺយើងត្រូវនាំគ្នាហូបទឹកស្អាតដោយគ្មានមេរោគចូលលេងបងចង់យើងរួមគ្នាទាំងអស់គ្នាហូបទឹកស្អាតទាំងអស់គ្នាណាកូនណាដាំមកគុំដាំមកអីទាំងហូបបាទអរគុណណាស់ចឹងណាបាទអរគុណណាស់អរគុណរឿងកំ pleng ខ្លៃសនមត់ចប់ក្រុមខណ្ឌតែភ័យទោះរាល់កំហុសឆ្គងកាយវិការបដិបង្គួរក៏បីសូមអរគុណបាទសូមខអរគុណចំពោះក្រុមកំ pleng ស៊ីតានមិនប្រកបដោយបញ្ហាខុសសบายរីរាយជាការពិតយើងអត់ចង់មានមេរោគយើងត្រូវញ៉ាំទឹកដែលស្អាតចាជាការពិតសូម្បីតែចំណីអាហារក៏ដោយសូម្បីតែដៃក៏ដោយមុននឹងចាប់កាន់អ្វីញ៉ាំឬក៏យើងចង់បរិភោគអីត្រូវតែលាងដៃជាមុនសិនអរគុណពេលវេលានៅក្នុងកម្មវិធីផ្សាយផ្ទាល់ត្រីកំសាន្តនៅថ្ងៃសៅរ៍នេះបានឈានចូលដល់ទីបញ្ចប់សន្យាជួបគ្នាទៅថ្ងៃសៅរ៍ក្រោយតាមពេលវេលាដែលមកដល់សូមអរគុណសូមជម្រាប